តែស្រកិច្ចជនជាទីមេត្រីកាលពីថ្ងៃពុធសប្តាហ៍នេះតុលាការនៃប្រទេសខ្វាទេម៉ាឡេបានកាត់ទោសអ្នកកសែតជើងចាស់មួយរូបដាក់ពន្ធនាគាររយៈពេល6ឆ្នាំពីបទលាងលុយក៏ខ្វះខណៈក្រុមអ្នកការពារសិទ្ធិមនុស្សបានចាត់ទុកសារក្រុមនេះជាការវាយប្រហារទៅលើសេរីភាពនៃការបញ្ចេញមតិតុលាការរបស់ប្រទេសខ្វាទេម៉ាឡាកាលពីថ្ងៃពុធសប្តាហ៍នេះបានកាត់ទោសអ្នកកាសែតជើងចាស់មួយរូបដែលតែងតែរិះគន់លើរដ្ឋាភិបាលគឺលោកចូសដាមូរ៉ាអាយុ66ឆ្នាំឲ្យជាប់ពន្ធនាគាររយៈពេល6ឆ្នាំពីបទលាងលុយកខ្វក់ខណៈក្រុមអ្នកការពារសិទ្ធិមនុស្សចាត់ទុកសាលក្រុមនេះជាការវាយប្រហារលើសេរីភាពនៃការបញ្ចេញមតិនេះបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហ័សទី15ខែមិថុនាឆ្នាំ2023លោកសាមូរ៉ាត្រូវបានចោទប្រកាន់ថាបានទទួលប្រាក់ $38,461 ដុល្លារដើម្បីផ្ដល់ហិរញ្ញប្បទានដល់ប្រព័ន្ធផ្សព្វផ្សាយរបស់លោកដោយមិនមានការបញ្ចូលទិន្នន័យទៅក្នុងប្រព័ន្ធធនាគារតុលាការបានឲ្យដឹងថាលោកសាមូរ៉ាធ្លាប់រងការចោទប្រកាន់ពីបទបង្ខូចកេរ្តិ៍ឈ្មោះនិងការលួចប៉ុន្តែក្រោយមកត្រូវបានដោះលែងវិញលោកសាមូរ៉ាក៏ត្រូវរងការផាកពិន័យជាទឹកប្រាក់ចំនួន $38,339 ដុល្លារផងដែរយ៉ាងនេះក្តីលោកសាមូរ៉ាបាននិយាយថាករណីប្រឆាំងនឹងរូបលោកគឺជាការធ្វើទុកបុកម្នេញផ្នែកនយោបាយដោយប្រធានាធិបតីខ្វាទេម៉ាឡាលោកអាលិចហាន់ដ្រូជីអាំម៉ាតៃព្រោះតែសេចក្តីរាយការណ៍ដោយកាសែត El Periodico របស់លោកដែលត្រូវបានបិទកាលពីខែឧសភាជំវិញអំពើពុករលួយដែលត្រូវបានចោទប្រកាន់ថាមានពាក់ព័ន្ធនឹងលោកប្រធានាធិបតីផ្ទាល់រួមទាំងមនុស្សជំនិតរបស់លោកក៏បញ្ជាក់ថាលោកសាមូរ៉ាបានបង្កើតអង្គភាពកាសែតEl Periodico នៅក្នុងឆ្នាំ1996ដែលជាប្រព័ន្ធផ្សព្វផ្សាយស៊ើបអង្កេតដ៏ឈានមុខគេមួយរបស់ប្រទេសខ្វាទេម៉ាឡាលោកត្រូវបានចាប់ខ្លួនកាលពីខែកក្កដាឆ្នាំ2022អំឡុងពេលនៃការបង្ក្រាបទៅលើព្រះរាជអាជ្ញាចៅក្រមសកម្មជនសិទ្ធិមនុស្សអ្នកកាសែតនិងមន្ត្រីបកប្រឆាំង